ប៉ុន្តែមកប្រឆាំងភាពចាស់ដ៏អស្ចារ្យដែលអាចជួយឲ្យស្បែកសភ្លឺថ្លាមានសំណើមកាត់បន្ថយរង្វល់ខ្មៅក្រោមភ្នែកមកជាប់នឹងស្នាមជ្រីជ្រួញប្រសិនបើបងប្អូនស្រឡាញ់ស្បែកដែលសភ្លឺថ្លាគ្មានជាប់ស្នាមឲ្យខ្មៅហើយគ្មានជាងវ័យវីដេអូនេះគឺសម្រាប់បងប្អូនអ្វីដែលបងប្អូនត្រូវការមានដូចជាពេជ្រប៉ះទុំដំឡូងបារាំងជាដំបូងបងប្អូនត្រូវកាត់ពេជ្រប៉ះទុំជា2ចំណែកបន្ទាប់មកឈូសយកសាច់ពេជ្រប៉ះទុំផ្លែពេជ្រប៉ះអាចជួយស្បែកភ្លឺផ្ដល់សំណើមនិងធ្វើឲ្យស្បែកស្រស់ថ្លាឡើងវិញហើយអាចដោះស្រាយកង្វល់ដូចជាមុនចំណុចខ្មៅនិងមុខខ្មៅស្រអាប់បន្ទាប់មកឈូសដំឡូងបារាំងផ្ដល់អត្ថប្រយោជន៍ជាច្រើនដូចជាធ្វើឲ្យស្បែកភ្លឺថ្លាផ្ដល់សំណើមនិងកាត់បន្ថយរង្វល់ខ្មៅក្រោមភ្នែកជាប់មុខនិងស្នាមជ្រីជ្រួញរួចហើយច្របាច់យកទឹកម្សៅអង្ករអាចជួយកម្ចាត់កោសិកាស្បែកដែលងាប់គ្រប់គ្រងជាតិប្រេងដែលលើសនិងជួយឲ្យស្បែកសភ្លឺថ្លាសំកររហូតដល់តែម្សៅរលាយអស់រួចយកទឹកដាក់ចម្អិនដែលបើកភ្លើងតិចបន្តកូររហូតដល់តែបងប្អូនទទួលបានល្បាយដែលខាប់ល្មមបន្តមកបិទភ្លើងរួចហើយទុកឲ្យត្រជាក់ហើយបងប្អូនត្រូវការវីតាមីន E គឺជាសារធាតុសំខាន់សម្រាប់ការពាររបាំងស្បែកកាត់សោសំណើមបង្កើនពន្លឺដល់ស្បែកនិងកាត់បន្ថយសញ្ញានៃភាពចាស់បានសាប់ចូលគ្នាល្អរួចហើយចាក់ចូលទៅក្នុងខ្លងបងប្អូនអាចរក្សាទុកនៅក្នុងទូទឹកកកហើយទុកប្រើបានយូររហូតដល់ទៅ7ទៅ14ថ្ងៃរបៀបប្រើប្រាស់សូមលាបថ្នាំនៅលើផ្ទៃមុខនិងកដែលបានលាងសម្អាតស្អាតសូមទុកចោលរយៈពេល30នាទីបន្ទាប់មកលាងទឹកចេញក
ព្រៃលាបលេឬប្រេងផ្ដោតសំណើមដែលបងប្អូនប្រើជាប្រចាំសម្រាប់លទ្ធផលកាន់តែប្រសើរសម្រាប់រូបមន្តនេះម្ដងក្នុងមួយថ្ងៃយ៉ាងហោចណាស់ឲ្យបាន14ថ្ងៃជាប់ៗគ្នាសម្រាប់លទ្ធផលឆាប់ៗបន្តប្រើរូបមន្តនេះជាប្រចាំនឹងធ្វើឲ្យស្បែករបស់បងប្អូនមើលទៅសមមាត់ភ្លឺថ្លាមិនជាងវែងស្នាមអុចខ្មៅជាប់មុខនិងកាត់បន្ថយពីមួយថ្ងៃទៅមួយថ្ងៃជាមួយនឹងរូបមន្តដ៏សាមញ្ញនេះធានាថាបងប្អូននឹងឃើញប្លែកតាំងពីការប្រើប្រាស់សប្តាហ៍ដំបូង